channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយគឺព័ត៌មានសិល្បៈកំសាន្តចប់បាត់តារាស្រីប្រធានក្រុម Red Velvet បង្កាត់ភ្លើងស្នេហ៍ជាមួយសមាជិកក្រុម Platinum ដែលជាភេទដូចគ្នាក្រោយពីបានជួបគ្នាកាលពីខែកុម្ភៈនៅក្រុង Los Angeles នៅខែមីនា2019នាងរ៉ៃអៃរីនឬបេនជូយ៉ុងប្រធានក្រុម Red Velvet និងនាងជេនីឬជេនីគីមសមាជិករបស់ក្រុម Platinum បានបង្ហាញខ្លួនជាថ្មីនៅក្រុងប៉ារីសប្រទេសបារាំងពួកគេទាំងពីរនាក់គឺជាគូស្នេហ៍ស្រឡាញ់ភេទដូចគ្នានៅប្រទេសកូរ៉េខាងត្បូងទោះជាបែបណាក៏ដោយរហូតមកដល់ពេលនេះនៅមិនទាន់មានរូបថតណាមួយដែលពួកគេបង្ហាញពីភាពលោកលាន់នឹងគ្នានៅឡើយទេកាលពីពេលថ្មីថ្មីកន្លងមកអ្នកទាំងពីរក៏មានវីដេអូឃ្លីបក្នុងពេលចូលរួមបង្ហាញម៉ូដក្នុងកម្មវិធី Paris Fashion Week កាលពីថ្ងៃទី5មីនា2019ដោយឡែកសម្រាប់នាងអៃរីនមានរូបថតយ៉ាងច្រើនបង្ហាញទស្សនិកជននិងផ្ដល់ក្តីរំភើបរីករាយឥតឧបមាក្រោយចំណាយពេលទស្សនាការប្រកួតបាល់ទាត់ក្នុងក្របខ័ណ្ឌ UEFA Champions League ជុំ16ក្រុមចុងក្រោយដែលក្លឹប Paris SG បើកទ្វារទទួលភ្ញៀវក្លឹប Menu កាលពីថ្ងៃទី6មីនា2019សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា